ខណៈដែលប្រធានក្រុមកំពុងបើកយន្តហោះគាត់បានសង្កេតឃើញរឿងគួរឲ្យភ័យខ្លាចមួយភ្លាមភ្លាមៗហ្វូងបាក់សីមួយបានបុកចូលម៉ាស៊ីនកម្លាំងប៉ះទង្គិចបានធ្វើឲ្យម៉ាស៊ីនទាំងពីរខាងឆេះភ្លៀងប្រធានក្រុមបានសម្រេចចិត្តភ្លាមភ្លាមៗដោយចុចប៊ូតុងបើកម៉ាស៊ីនឡើងវិញប៉ុន្តែម៉ាស៊ីនមិនមានប្រតិកម្មអ្វីឡើយបន្ទាប់មកភ្លើងនៅក្នុងផ្ទៃក្នុងយន្តហោះបានដាច់អ្នកដំណើរទាំងអស់ធ្លាក់ក្នុងភាពភ័យស្លន់ស្លោនៅពេលនោះប្រធានក្រុមបានយល់ដឹងពីបញ្ហាគាត់បានបើកប្រព័ន្ធថាមពលជំនួយហើយបានស្ដារភ្លើងនៅក្នុងផ្ទៃក្នុងយន្តហោះឡើងវិញដោយជោគជ័យអ្នកបម្រើលើយន្តហោះបានព្យាយាមស្ងប់ស្ងាត់អ្នកដំណើរដែលភ័យខ្លាចហើយរំលឹកឲ្យពួកគេចងខ្សែក្រវ៉ាត់សុវត្ថិភាពដំបូងមនុស្សទាំងអស់គិតថាវាគ្រាន់តែជាការខ្យល់កន្ត្រាក់ប៉ុណ្ណោះអ្នកបើកយន្តហោះរងបានយកបញ្ជីត្រួតពិនិត្យមកពិនិត្យប្រធានក្រុមបានហៅពងបញ្ជាការហោះហើរដើម្បីសុំជំនួយហើយស្នើសុំការអនុញ្ញាតចុះចតនៅទីកន្លែងជិតបន្ទាប់ពេលបានឮព័ត៌មាននេះពងបញ្ជាបានបើកផ្លូវចុះចតភ្លាមៗតែប្រមាណនាទីបន្ទាប់កម្ពស់យន្តហោះបានធ្លាក់ចុះយ៉ាងខ្លាំងអ្នកបើកយន្តហោះដែលមានបទពិសោធន៍ច្រើនសូលីបានវិនិច្ឆ័យថាយន្តហោះមិនអាចទៅដល់អាកាសយានដ្ឋានបានឡើយគាត់ត្រូវធ្វើជម្រើសត្រឹមត្រូវឥឡូវនេះជម្រើសតែមួយគត់គឺចុះចតលើយន្តហោះលើទន្លេប្រសិនបើមានកំហុសតិចតួចក្នុងមុងចុះចតយន្តហោះអាចបែកខ្ទេចក្នុងទឹកបានក្រុមបើកបរមិនហ៊ានប្រទុយហានិភ័យមានអ្នកព្យាយាមបញ្ចុះជូនសូលីប៉ុន្តែពេលនោះសញ្ញារ៉ាដារបស់យន្តហោះបានបាត់ពីអេក្រង់យន្តហោះមានកម្ពស់ត្រឹមតែប្រមាណ500ម៉ែត្រពីដីប៉ុណ្ណោះសូលីបានប្រាប់អ្នកដំណើរឲ្យកងក្បាលហើយគ្រប់ក្បាលដោយដៃតាមរយៈប្រព័ន្ធផ្សព្វផ្សាយសំឡេងក្នុងយន្តហោះពេលមនុស្សទាំងអស់រួចរាល់សូលីបានចាប់ដំបងពជាយ៉ាងតឹងរឹងហើយប្រើបទពិសោធន៍បើកយន្តហោះ42ឆ្នាំរបស់គាត់ដើម្បីគ្រប់គ្រងជីវិតអ្នកដំណើរ155នាក់ស្ថិតនៅក្នុងដៃរបស់គាត់អ្នកបម្រើលើយន្តហោះនៅតែធ្វើការណែនាំឲ្យកងក្បាលហើយគ្រប់ក្បាលសូម្បីតែនៅពេលវិបត្តិពួកគេក៏នៅតាមតួនាទីរបស់ខ្លួនសូលីបានកែសម្រួលមុងចុះចតលើទឹកចុងក្រោយយន្តហោះបានចុះចតដោយសុវត្ថិភាពលើទន្លេហ៊ូតស៊ុនវាជាจุดគ្រោមានធ្លាប់មានពីមុនមកប៉ុន្តែវិបត្តិមិនទាន់ចប់ទាំងស្រុងទេទឹកត្រជាក់ពីទន្លេបានហូរចូលក្នុងផ្ទៃក្នុងយន្តហោះសូលីបានរំលឹកឲ្យមនុស្សទាំងអស់ដោះខ្សែក្រវ៉ាត់សុវត្ថិភាពបន្ទាប់មកគាត់បានបើកទ្វារឈិនបន្ទាត់អ្នកដំណើរបានចេញទីជួរយ៉ាងមានរបៀបហើយចូលលើស្លាបយន្តហោះរងចាំជំនួយសង្គ្រោះមនុស្សខ្លះបានលួចចូលទឹកដើម្បីហែលទៅច្រាំងសុំជំនួយក្រុមសង្គ្រោះតាមទឹកបានមកដល់ជាបន្តបន្ទាប់ហើយចាប់ផ្ដើមបេសកកម្មសង្គ្រោះបន្ទាត់បន្ទាប់ពីពិនិត្យម្ដងហើយម្ដងទៀតថាมันមាននរណាម្នាក់សល់ក្នុងផ្ទៃក្នុងយន្តហោះសូលីបានយកឯកសារកំណត់ឲ្យគ្រោះថ្នាក់ហើយចេញចុងក្រោយជាមួយសមាជិកក្រុមផ្សេងៗអ្នកដំណើរដែលត្រូវបានសង្គ្រោះទៅដល់ច្រាំងមិនមាននរណាធ្វើបណ្ដឹងឬបាត់បង់ការគ្រប់គ្រងទេមានតែអារម្មណ៍រីករាយដែលបានរស់រានមានជីវិតពីមហាវិបត្តិប៉ុន្តែសូលីនៅតែមើលទៅតានតឹងមុនពេលទទួលបញ្ជីអ្នករស់រានមានជីវិតគាត់នៅតែព្រួយបារម្ភអំពីសុវត្ថិភាពអ្នកដំណើរទាំងអស់មានមនុស្ស155នាក់លើយន្តហោះរួមទាំងតារូ2នាក់ទោះបីជាកម្លាំងពេញទៅដោយភាពចលាចលក៏មិនអាចរាប់ចំនួនអ្នករស់រានបានភ្លាមៗឡើយសូលីត្រូវទៅពិនិត្យសុខភាពជាមុនសិនបន្ទាប់មកប្រធានក្រុមប្រឹក្សាសុវត្ថិភាពបាននាំមកទំនុកឡប់គេមានអ្នកស្លាប់ក្នុងគ្រោះថ្នាក់នេះឡើយសូលីបានដកដង្ហើមហាមួយដោយទ្រុស្រាវាជាសង្គ្រោះដំបូងនៃវិស័យអាកាសយានដ្ឋានអាមេរិក។